កិច្ចប្រជុំបានចប់ហើយនៅវេលាម៉ោង2ជាងបន្តិចម៉ោងនៅទីក្រុងកូឡាឡាំពួរហើយនៅក្នុងកិច្ចប្រជុំនោះជាធម្មតាយើងដឹងហើយថាប្រទេសថៃបានបន្តដាក់លក្ខខណ្ឌដែលដែលដូចលើកមុនអញ្ចឹងក៏ប៉ុន្តែក្នុងនេះដើម្បីឲ្យកិច្ចប្រជុំឲ្យមានលទ្ធផលជាផ្លែផ្កានោះខាងភាគីកម្ពុជាបានលើកសំណើថាធ្វើយ៉ាងណាដើម្បីឲ្យមានបទឈប់បាញ់នៅម៉ោង12យប់នេះតែម្ដងភាគីថៃបានតបមកវិញថាដើម្បីយកសំណើនេះជាផ្លូវការគឺត្រូវការឲ្យភាគីកម្ពុជាធ្វើជាសំណើជាលាយអក្សរឬក៏ជាផ្លូវការមួយទៀតដោយសារថាកិច្ចប្រជុំពេញអង្គនៅទីនេះហើយបន្ទាប់មកខាងម៉ាឡេស៊ីដែលជាម្ចាស់ផ្ទះនេះចង់បានលទ្ធផលចង់បានផ្លែផ្កាក៏ដូចជាបណ្ដាសមាជិកអាស៊ានដទៃទៀតនោះដូច្នេះឥឡូវនេះម៉ាឡេស៊ីបានបន្តធ្វើដឹកនាំដើម្បីឲ្យមានកិច្ចប្រជុំត្រីភាគីបន្តទៀតមានន័យថារដ្ឋមន្ត្រីការបរទេសកម្ពុជារដ្ឋមន្ត្រីការបរទេសរបស់ថៃហើយនិងរដ្ឋមន្ត្រីការបរទេសរបស់ម៉ាឡេស៊ីតែម្ដងកំពុងតែបន្តជួបប្រជុំគ្នាតទៀតដើម្បីធានាថាធ្វើយ៉ាងណាដើម្បីឲ្យសម្រេចនៅបទឈប់បាញ់នៅវេលាម៉ោង12យប់នេះចំពោះលទ្ធផលយ៉ាងណានោះយើងរំពឹងរងចាំនៅពេលបន្តិចទៀត។